Fanfan ចង់ដាក់ផ្ងាមកមើលសម្រស់លោករីយ៉ាពីមុននិងឥឡូវខុសគ្នាឆ្ងាយដាច់ស្រឡះប្រៀបបានដូចជាមេឃនឹងដីពពាន់ជាមួយនឹងអ្នកនាងលោករីយ៉ាដែលជាអ្នកលក់អនឡាញលបិឈុំម្នាក់ដែលនៅពេលថ្មីៗនេះធ្វើឲ្យ Fanfan នឹងចាប់អារម្មណ៍ទៅលើរូបសម្រស់របស់នាងនៅពេលបច្ចុប្បន្នស្របពេលដែលនាងហ្នឹងមានការកែប្រែយ៉ាងខ្លាំងគឺស្អាតដាច់ពីមុនតែម្ដងមានន័យថាលោករីយ៉ានាងអាយុកាន់តែច្រើនកាន់តែស្អាត វ័យកាន់តែចាស់ការតែលោចការតែកលៀបយ៉ាងណាក៏ដោយចំពោះអ្នកនាងលពរីយ៉ាដែលជាអ្នកលក់ឡេអនឡាញនៅបីឈ្មោះរូបនេះដោយម្នាក់ៗហ្នឹងស្ទើរតែនឹកស្មានមិនដល់តាល់តែសោះថារីយ៉ាមានសភាពស្អាតស្ទើរតែផ្លាស់ប្តូរទៅជាមនុស្សម្នាក់ផ្សេងបើនិយាយទៅពីមុននឹងឥឡូវនេះមនុស្សពីរអ្នកសេនគ្នាមើលមិនស្គាល់តែម្ដងតាមការពនរីយ៉ាពីមុនខាត់ដូចជ្រុះនឹងរឿងកាម៉ាប់ម៉ាប់មុខកប៉ងប៉ុន្តែនៅពេលឥឡូវនេះ នាងមុខឡើងស្អាតខ្ជូតចង្ការស្រួយច្រមុះស្រួយភ្នែកនឹងមានមុនស្នែថ្មិញនឹងសត្រឹមបូករួមជាមួយនឹងការកែប្រែនាងคลายទៅជាមនុស្សម្នាក់រាងក៏ស្អាតលែងជ្រุกដោយពីមុនបាទនិយាយអំពីអ្នកនាងលោករីចាដែលជាស្ត្រីថ្មីថ្មៃកូនមួយដែលទើបតែរៀបការជាមួយនឹងលោកហេងគឹមហៀងយ៉ាងមានក្តីសុខរស់នៅជាមួយនឹងគ្នាជាប្តីប្រពន្ធនៅក្នុងនោះផងដែរ លោកហេងគឹមភៀងជាប៉ូលីសសា3មិនហ៊ានផាក់ស៊ីនោះទេពីព្រោះថាខ្លាចប្រពន្ធខ្លាចប្រពន្ធវាឲ្យសោះយ៉ាងណាក៏ដោយបើនិយាយនយោបាយអំពីរឿងអតីតកាលអ្នកនិងល៉ាពីយ៉ានឹងពេលបច្ចុប្បន្នគឺខុសគ្នាឆ្ងាយណាស់គឺនិយាយស្ទើរតែមិនអាចស្មានដល់បាទនិយាយអំពីអ្នកថ្មីថ្មៃសាច់សកខ្ចីញញប្រិយមិត្តអ្នកលេងមណ្ណាំងតំណាក់តំណឹងសង្គមជាច្រើនប្រកាសជាបានស្គាល់ចាស់ជាមិនខាន ដោយឡែកទៅពីផ្ទំ័យផ្ទំ័យនេះដែររិយាទៅតែសម្រាប់កែសម្ភារត្រង់ត្របកភ្នែកដើម្បីលើកសម្រងរបស់ខ្លួនឲ្យកាន់តែស្រស់ស្អាតថែមមួយកម្រិតទៀតនោះគឺបន្ទាប់ពីកែសម្ភាររួចអ្នកលូកលេអនឡាញរបស់ឈ្មោះរូបនេះក៏បានបង្ហោះរូបភាពរបស់ខ្លួនជាច្រើនសន្លឹកមើលទៅមុខមាត់ពិតជាស្រស់ស្អាតជាងមុនឆ្ងាយដៃស្រឡះដែលពីមុននឹងគឺជាមនុស្សស្រីដែលមានសភាពធាត់ដូចជាជ្រុ ដែលសម្រកកាន់តែស្អាតថែមមួយកម្រិតទៀតបន្ទော်ពីការសម្ភាររួចដែលលក់ឡេអនឡាញលបីឈ្មោះរូបនេះក៏បានបង្ហោះរូបភាពរបស់ខ្លួនជាច្រើនសន្លឹកមើលទៅមុខម៉ូតកែប្រែស្អាតជាងមុនឆ្ងាយណាស់ហើយសូម្បីតែអ្នកគ្រប់ត្រក៏នាំគ្នាលើកសរសើរផងដែរដោយលោកខាស្អាតណាស់បងយ៉ាហើយបងយ៉ានឹងការប្របកភ្នែកការតែស្អាតអញ្ចឹងពេលបងស្ ਾਇ តទៅគឺស្អាតជាងមុនទៅទៀតបងយ៉ាបងគិតអញ្ចឹងដែរអត់ ស្អាតមេអាយដលនៅក្នុងសកម្មភាពនេះក៏មានការកោតសរសើរផ្សេងៗទៀតយ៉ាងច្រើនដែលស្ទើរតែនឹកស្មានមិនដល់ថាលុបរីយ៉ាពិតជាមានការកែប្រែយ៉ាងច្រើនស្ទើរតែនឹកស្មានមិនដល់ផងនោះដោយចំណុចព័ត៌មាននេះមានប្រណងដើម្បីទៅទស្សនានូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe នឹង Like